បារាយទឹកថ្លាចតបីអត់អត់ហ៊ានជិះរមាក់ឡើងមកឡើងមករួចតែដល់មានភ្ញៀវយើងអត់ហ៊ានជិះឡើងមកគាត់ដើរបន្តិចដើរឈប់ដើរឈប់ព្រោះគាត់ហត់ដែរបារាយទឹកស្អាតហ្នឹងបងនេះមកអមទឹកនឹងខៀវទឹកថ្លាល្អនៅនេះមានកញ្ចោះអង្គុយកញ្ចោះអង្គុយខាងនោះមានម្ហូបមានអីតែភ្ញៀវអត់សូវមកទេព្រោះវាមានតែបារាយមួយនៅនេះហើយមានទូកសម្រាប់ជិះទៅប្រាសាទមេបនប្រាសាទមេបននៅខាងនោះភ្ញៀវក៏អត់ជិះទូកទេព្រោះគាត់ពិបាកចុះឡើងតែគាត់ចង់មកមើលនិយាយទៅជួលជិះលេងជិះមើលប្រាសាទគាត់អត់សូវចូលមកទេព្រោះគាត់មកច្រើនដងតែគាត់ ខ្លាច់តកងតនេអត់ឲ្យតនេ ផ្សារមេបនផ្សារនៅនោះផ្សារនោះផ្សារមេបនទឹកស្អាតបងប្អូនអើយទឹកថ្លាស្អាតលមុនទឹកទាំងល្អក់តានេះអត់ទេខែហ្នឹងទឹកនៅពេញទឹកច្រើនច្រើនទឹកនៅស្អាតបើខែ4ទឹកក្រៀងល្អក់ខ្លះតែទឹកស្រកឥឡូវទឹកនៅពេញ នៅនេះភាគច្រើនសម្បូរភ្ញៀវខ្មែរយើងខែបនទៀនគឺភ្ញៀវខ្មែរហូបមានកញ្ចុះហូបបាយខាងក្រោយហ្នឹងពេញសត្វតែភ្ញៀវខ្មែរហើយនៅខាងក្រោមខាងក្រោមខែហ្នឹងគេរើចេញអស់ហើយនេះបើខែមកខែចូលឆ្នាំខាងក្រោមសត្វតែមានរឹងដេកកញ្ចុះអង្គុយនៅខែហ្នឹងនៅលើនេះទាំងអស់តែឆ្នាំនេះទាំងស្ងាត់ភ្ញៀវខ្មែរសំឡងពេញហ្នឹង នៅខាងក្រោមនេះមានកញ្ចុះអង្គុយលេងបងប្អូនមើលអាំងមើលអីហូបមើលអាំងអង្គុយលេងជាមួយមិត្តទឹកនេះហើយទូកទូកនេះសម្រាប់ជួលជិះជួលជិះទៅមើលប្រាសាទមេបនខាងលិចនិងប្រាសាទមេបនខាងលិចនៅលើកោះ នៅកដាលស្រះអឺកដាលបរាយនោះប៉ុន្តែនោះកំពុងជួសជុលឡើងបងប្អូនទឹកថ្លាងអើយទឹកនេះមើលទឹកថ្លាស្អាតណាស់ មកខែចូលឆ្នាំរៀងពើទៅដោះគោតែបើខែនេះមើលទៅទឹកស្អាតស្អាតទឹកនៅច្រើនតែមិនហ៊ានចុះលេងទេនេះខ្ញុំជ្រៅប៉ុណ្ណាជ្រៅប៉ុណ្ណៃនេះបងប្អូនតនេះតនេះនេះមកអង្គុយលេងក្នុងកញ្ចុះដេករឹងលេងហ្នឹងមើលមើលទឹកអូនេះខេតគេអីអត់អីដូចបងប្អូនទៅសមុទ្រទៅអីហ្នឹងខុសគ្នាប៉ុន្មានទេនេះមើលហែមបើខែប្រាំងផងដូចសមុទ្រវាខ្សាច់ខ្សាច់ម្ដុំទៅទឹកស្រកខ្សាច់នោះតាមមាត់នេះសុទ្ធតែមានកញ្ចុះអង្គុយពេលខែប្រាំងហ្នឹងហៅថាសមុទ្រសៀមរាបអ្នកសៀមរាបថាសមុទ្រសៀមរាបបងប្អូនខានមកបរាយយូបងប្អូនបរាយស្អាតណាស់ទឹកថ្លាស្អាតឯងជាពិសេសគឺនេះនេះកញ្ចុះនេះអង្គុយមិត្តទឹកនេះអើយមិនអាំងមួយអីទៅហើយអាចជាជាអីហ្នឹងបងប្អូនចាំតនេសិនតនេតនេតនេនេះកញ្ចុះនេះមួយពីរនាក់រឹងមួយពីរនាក់អីហ្នឹងបងប្អូនណាអនុស្សាវរីយ៍រឹងមួយពីរនាក់នៅបរាយហ្នឹងបងប្អូនណាគេធ្លាប់មានអនុស្សាវរីយ៍រឹងមួយពីរនាក់ខ្លះ